បាទសួស្តីយើងមកមើលកម្លាំងអាស៊ីតហើយនឹង pKa របស់វាបាទអញ្ចឹងតម្លៃ Ka នៃអេទីលអាល់កុលឬក៏នឹងអេទីលាមីននៅខាងក្រោមគឺយើងបង្ហាញថា Ka របស់អេទីលអាល់កុលគឺ10សេគុណដល់16ហើយ Ka របស់គឺធំបាទតម្លៃនឹងគឺធំជាង Ka របស់អេទីលអាមីននេះគឺ10សេគុណដល់38បាទអញ្ចឹងគេថាអាកុលនឹងគឺជាអាស៊ីតមានលក្ខណៈអាស៊ីតខ្លាំងជាងពីព្រោះថាកាអារបស់វាមានតម្លៃធំជាងណាដូចយើងដឹងហើយនៅមេរៀនមុនយើងនិយាយថាកាអាធំបាទគឺអាស៊ីតខ្លាំងបាទកាអាកាន់តែធំអាស៊ីតកាន់តែខ្លាំងអញ្ចឹងដើម្បីឲ្យងាយបាទដោយសារតម្លៃលេខនឹងវាធំដូច្នេះយើងដើម្បីឲ្យតម្លៃលេខនឹងវាងាយយើងធ្វើ simplify វាទៅយើងប្រើដកឡូគារីតកាអាបាទដកឡូគារីតកាអាដូច្នេះយើងនឹងទទួលបាន p បាទ p កាអាបាទឬក៏ p កាអាអញ្ចឹងយើងអាចរក p កាអាបានដោយ p កាអាស្មើនឹងដកឡូគារីតនៃកាអាអញ្ចឹងយើងមើលបើសិន p កាអារបស់អេទីអាកុលដែលជាអាស៊ីតខ្លាំងអញ្ចឹងដល់ពេលយើងរោពេកាអារបស់វាមកយើងទទួលបានដកលោកកាអាអញ្ចឹងវាស្មើនឹង16ហើយតម្លៃ16គឺតូចជាងតម្លៃ38អញ្ចឹងមានន័យថាម៉េចបើអាស៊ីតវាកាន់តែខ្លាំងបាទតម្លៃ p កាពេកាអារឬក៏ pKa របស់វាគឺកាន់តែតូចគឺវាច្រាស់ទៅនឹងតម្លៃកាអាបាទអញ្ចឹងយើងត្រូវដឹងថាតម្លៃ Ka គឺយើងប្រើវាដើម្បីឲ្យវា simplify number ទេដើម្បីចំនួនលេខវាកាន់តែតូចទេបាទប៉ុន្តែតម្លៃវាគឺច្រាស់នឹង Ka បើ Ka កាន់តែធំអាស៊ីតកាន់តែខ្លាំង P Ka កាន់តែធំអាស៊ីតកាន់តែខ្សោយច្រាស់គ្នាមកវិញណាបាទអញ្ចឹងបើយើងមើលតម្លៃ pKa ខាងក្រោមនេះគឺដូចតាម functional group alkan គឺមាន50 52បាទអត់សំទោស51អានអត់ត្រូវ51ហើយអាល់សែនគឺមាន44បាទអាស៊ីនមាន25ណាហើយកាបូនីល19អាកុល16បាទហ្វេណុលគឺ10បាទកាបូសាលិកអាស៊ីន4អាស៊ីតក្លោរីត្រិច17អញ្ចឹងយើងឃើញថា pKa បាទ pKa វាកាន់តែតូចមកដល់នេះគឺកាន់តែតូចគឺមានន័យថាអាស៊ីតនឹងកាន់តែខ្លាំងហើយកាលណា pKa វាកាន់តែធំតម្លៃវាធំនេះតម្លៃ pKa វាធំនេះគឺអាស៊ីតខ្សោយឬក៏លក្ខណៈអាស៊ីតវាខ្សោយបំផុតបាទអញ្ចឹងបាទមេរៀននឹងគឺយើងបញ្ចប់តំណេះចោះបាទសូម